Got Talent Nông Nông Chùn chưa bị sai đời Sả mũ có sọ clear Clear Mình ông kê Trò sài tức ra cọt Nhóm khuyên ở bấy trừ lẹ bằng Sả bia ông kơ Trò tiết nhóm Sả bia nhóm Bé tôm khmai Ba Con chú mũi ấy Ba chú mũi nên sọc màn hồ Ai dụ phụ mà này ông Ai dụ tâm phần bốn Mà nó nghiên nẹ ช่วยเลือกกำลังเจ็ดมาบ้านเมียนคือมันแผลมาปีปราร้าให้รูซีนะครับลูกมุสวาอาจจะยืนอยู่บนบันไดติดมือซิลูเมกเย่โอเคจังปอนจับประดามบัดจุนปอสำนางหล่อนอนนะขอบคุณบ่งขอบคุณខ្ញុំដើរទៅលើនៅវិថីមួយជួបរឿងដែរដែរសុទ្ធរឿងភួយខ្ញុំគេមិនលក់ទោះបីជាខ្ញុំមានភួយដេកយប់ដេកថ្ងៃគឺរឿងមួយគឺរឿងអនាគតមិនថាថ្ងៃច័ន្ទឬថ្ងៃពុធខ្ញុំដេកអោបទុកសែនលំបាកវេទនាតើឲ្យខ្ញុំទៅធ្វើយ៉ាងណាបើមួយគិតរឿងគ្រួសារឯម្ខាងទៀតរឿងថាវិការឬក៏ដោយសារមានការតាមមកផ្ដន់ទាខ្ញុំចង់ដកគ្នារត់ទៅឲ្យឆ្ងាយលេងចង់គិតលេងចង់សប្បាយបាយទឹកក៏លេងខ្វល់ខ្វាយតែគួរឲ្យស្ដាយអ្នកដែរនៅជុំវិញខ្លួនតែគេពីបាក់ចិត្តយ៉ាងណាបាទខ្ញុំធ្វើដូចគ្នាណាថាក៏ពួរតែខឹងនឹងវាសនាហើយចង់តវ៉ានឹងព្រមលិខិតខ្ញុំមិនសុខចិត្តហេតុអីដាក់កំបិតលើរូបខ្ញុំម៉េះតើរូបខ្ញុំនេះខុសអីតើរូបខ្ញុំនេះសាងអ្វីបានជាជីវិតមិនដូចជាអ្នកដតីមានអ្នកណាគេជេរស្ដីមានអ្នកណាគេពីនពតដៅអស់ជាផុតភាពពីលងងខ្លៅតំរងទីដៅឲ្យបានអោជីវិតខ្ញុំដូចកូនទូឡើងកើតលើភាសាកោvì thế chỉ vẫn có bóng nhỏ tới cái không mất mới ao chạy không thể chặt không thương ai cứ chia mất nụ á bài vì thế chỉ vẫn có bóng nhỏ chẳng có chốt kết hay chốt lại cần không về cho là quay đã bay bay chạy nơi xa đây vì thế chỉ vẫn có bóng nhỏ tới cái không mất mới ao chạy mình thể chặt không thương ai cứ chia mất nụ á bài vì thế chỉ vẫn có bóng nhỏ chẳng có chốt kết hay chốt lại cần không về cho là quay đã bay bay chạy nơi xa đây ហើយនេះបាទគឺជាជីវិតពិតរបស់ខ្ញុំក្នុងរយៈពេល7ឆ្នាំចុងក្រោយនេះជា2ឆ្នាំនេះជាបាទអរគុណអរគុណអ្នកអរគុណបាទនឹងអូននិពន្ធខ្លួនឯងបាទនិពន្ធខ្លួនឯងផ្ទាល់ហើយអ្វីដែលអូនទៅសេហ្នឹងក៏ពីជីវិតខ្ញុំផ្ទាល់រយៈពេល7ឆ្នាំចុងក្រោយហ្នឹងត្រឡប់មកនេះវិញបាទការសម្ដែងអូនបានល្អបានអរគុណហើយការសម្លៀកបំពាក់ហ្នឹងវាដូចជាល្មមល្មមជាមួយនឹងអត្ថន័យនៃចង្វាក់បាទក៏ប៉ុន្តែឲ្យបើថាឲ្យមែនតើនៅអត់នៅទេក៏ប៉ុន្តែបងអូនធ្វើបានល្អច្រើនបាទអរគុណបាទបញ្ចិតការច្រៀងរបស់បងអូនប៉ុន្តែអ្វីដែលជាការតែបងមើលឃើញណាបាទធម្មតាអ្នករ៉េបគេតែងតែកាយវិការខ្លាំងជាងនឹងតិចទៀតដើម្បីឲ្យវាស៊ីជាមួយអត់ទេខ្ញុំមិនមែនអ្នករ៉េបទេគាត់យោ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 ប៉ុន្តែខ្ញុំចាប់អារម្មណ៍សម្ដីប្អូនមិញនេះជាជីវិតពិតរបស់ខ្ញុំរយៈពេលចុងក្រោយយាអរគុណអូនតាមពិតអូនល្អធ្វើបានល្អណាកម្រមានអ្នកណាអាចធ្វើបានដូចយើងចង់និយាយយ៉ាងច្រៀងផងរ៉េបទៀតចាអរគុណច្រើនឥឡូវនេះដល់ពេលមួយដែលយើងត្រូវសម្រេចចិត្តជ្រើស No ឬក៏ Yes សម្រាប់ Cut Skin2ឆ្នាំចុងក្រោយយានោះ Yes ឆាច់កុយបាទគិតថាបងអូនមានមនោចេតនាច្រើនបាទដែលខ្ញុំសម្លឹងហ្នឹងណាឃើញមានមនោចេតនាច្រើនហើយអូនប្រឹងបន្តទៀតធ្វើម៉េចរ៉េបរ៉េបឲ្យល្អជាងមុនបាទយេ
សម្រាប់បងវិញបងគិតថាអូនអត់ទាន់ធ្វើបានល្អទេតែអូនព្យាយាមតិចទៀតណា Yes Merci, merci beaucoup ដើម្បីឲ្យបានលើកវគ្គក្រោយបានគាត់ជាងទៀតសម្រាប់លោកទាំងនេះនេះយើងជាក្រុមរបស់យើងក្រុមឈ្មោះអីដែរអូនក្រុមយើងខ្ញុំឈ្មោះ Boy on Top អរគុណណាស់ហើយអូនជាមួយឈ្មោះអីវិរៈបុតវិរៈបុតទី2ខ្ញុំឈ្មោះបូវន្ធីមទី3ខ្ញុំបាទឈ្មោះហេមុនលៀងខ្ញុំឈ្មោះសុភ័ក្ត្រាអញ្ចឹងអូនចាប់ផ្ដើមបានបង្ហាញនៅទីកសលរបស់ខ្លួនរៀងខ្លួនហើយអ្វីបងមើលមកគឺជាការខិតខំមួយសម្រាប់បងប្អូនទាំងអស់គ្នាពោះទីខ្លះក៏សកម្មភាពបងប្អូន2នាក់បានល្អ2នាក់ទៀតក៏អត់សូវបានល្អឃីមចាសម្រាប់ចិត្តខ្ញុំវិញខ្ញុំឃើញថាបងប្អូនមិនទាន់ល្អសម្រាប់ចិត្តបងទាំងអស់ទេប៉ុន្តែសរសើរបងប្អូនត្រង់ថាចេះការរៀបចំខ្លួនរបស់បងប្អូនបានល្អចាអរគុណបងអរគុណបងពោះបាទចំពោះខ្ញុំកាលណាភ្លេងគេបញ្ចប់គ្រប់គឺត្រូវនៅស្ងៀមហ្មងហើយមានយន្តរដាស់ឯងមកវាមិនទាន់អស់ខ្យល់ហ្នឹងមនុស្សយន្តបើសិនជាមនុស្សយន្តបើសិនជាអត់តន់ប្រជាថាឈប់វាអត់តន់ឈប់ទេអញ្ចឹងហើយក៏យើងដល់ពេលវេលាយើងត្រូវជ្រើសអូនប្រឹងប្រែងបន្តទៀតកុំអស់សង្ឃឹមគិតថាយើងអាយុប៉ុណ្ណឹងមានពេលវេលាច្រើនណាស់No. សម្រាប់នាងខ្ញុំប្អូនទាំង4នាក់ No. តើបងសុំទោសណាព្យាយាម No. អរគុណសម្រាប់បងព្យាយាមអូនណាព្យាយាមព្យាយាមតទៀតអូន